សួស្តីពុកម៉ែបងប្អូននេះនេះមកថតដើមមនឲ្យពុកម៉ែបងប្អូនមើល Hello មានអ្នកចាប់អារម្មណ៍ហើយពូជនេះគឺពូជផ្លែច្រើននេះយើងដាំក្នុងស្បោងហើយផ្លែវាមិនទៅធំប៉ុន្មានទេហើយនេះទុំបដាបដាហើយផ្លែច្រើនហ្នឹងនេះដាក់ក្នុងដីវិញផ្លែលឿនណាស់នេះហើយដើមនេះដើមកម្ពស់ហើយជាង2ម៉ែត្រ2ម៉ែត្រជាងគេហៅ2ម៉ែត្រកន្លះដើមធំមួយនេះដើមស្បោងធំនេះហើយដើមនេះបើចៅរំអាចស៊ូបានហើយមួយនេះដើមនេះដើមសាក់មែកហើយតម្លៃវា5 10មួយនេះក៏5 10ដែរមួយនេះផងហើយនេះសិតតែអានេះក៏5 10ដែរអានេះក៏ឃើញវាសសអញ្ចឹងសសនេះប្រឡាក់ដីណាពុកម៉ែបងប្អូនស្អាតណាស់ដើមវាហើយមានតម្លៃចាប់ពី10000ឡើង10000ក៏មានដែរសម្រាប់ពុកម៉ែបងប្អូនមិនសូវមានថវិកាក៏មានដែរតម្លៃពី10000ទៅកូនវាអានេះក៏ល្អដែរបងណាអានេះអត់លក់ទេអានេះនេះពីរពូជហើយនោះអាក្នុងធុងស្នោនោះព្រោះដែរនោះដើមធំនោះដើមធំនេះដើមសើស្ដើមសាក់មែកដើមបវៅច្រើនបងប្អូននេះទៅមកកាត់ចេញផ្លែកាត់ចេញផ្លែតាមមួយថ្ងៃផ្លែទៀតហើយ8ថ្ងៃក៏ផ្ដើមចេញផ្កាបងប្អូននេះដាំនៅថងថោវាអត់ពួកនេះពូជនេះអត់ប្រវាក់ទៅចេញផ្លែបងប្អូនមានដើមផ្លែតាត់ក៏មានដើមនេះដើមនេះក៏ល្អដែរខ្ញុំឃើញថាវាមែអញ្ចឹងដាក់យកទៅដាក់ដីដុះលឿនណាស់បងប្អូនមានខ្ចីមានស្លឹកចាស់មានអីហ្នឹងទៅអានេះដើមលវាកំពុងសាក់មែកមានពូជច្រើនណាស់មានផ្លែស្រាប់នៅក្នុងថូក៏មានដែរនេះបងប្អូននេះយកទៅដាក់លឿននេះពូជទូគីហើយផ្លែឡើងម្ចាស់វាអត់មកយកចឹងយើងដាក់លក់អស់ទេចាប់អារម្មណ៍អាចតាក់ទងណាបានណាបងប្អូន។